សួស្តីបងប្អូនទាំងអស់គ្នាវេលាមកជួបខ្ញុំទៀតហើយជាមួយនឹងការឆ្លាក់ឈ្មោះផុសនៅក្នុង YouTube សម្រាប់វីដេអូនេះដែរគឺមានបងប្អូនស្រីម្នាក់ដែលគាត់បានខមមិននៅក្នុងវីដេអូ TikTok របស់ខ្ញុំគឺគាត់មានឈ្មោះថាសុករក្សាបងប្អូនសុករក្សាហើយដើម្បីកុំឲ្យវែងឆ្ងាយគឺខ្ញុំចាប់ផ្ដើមឆ្លាក់ឈ្មោះគាត់តែម្ដងបាទស្អាតមិនស្អាតអីសូមអធិស្ឋានផងបងប្អូនណាអត់ធ្វើអស់ពីសមត្ថភាពហើយប៉ុណ្ណេះសុករក្សាដាក់ស្រអុកហើយបងប្អូនណាបាទដាក់ស្រអុកដាក់ស្រអុកនឹងខោyou
ខេបងប្អូនរួចរាល់ហើយសម្រាប់ឈ្មោះបងអូនស្រីសុករក្សាសង្ឃឹមថាពេលដែលឆ្លាក់ហើយបងអូននឹងមើលឃើញវីដេអូនេះ